សួស្តីបងប្អូនប្រិយមិត្តជាទីមេត្រីថ្ងៃនេះខ្ញុំមានប្រធានបទមួយដែលចង់និយាយអំពីរបៀបនៃការគ្រប់គ្រងលុយច្បាប់នៃលុយខ្ញុំជឿថាមនុស្សគ្រប់គ្នាតែងតែមានបញ្ហារឿងហិរញ្ញវត្ថុអ្នកខ្លះគាត់ជាប់ដើមរកស៊ីយូរទៅយូរទៅដូចជាហាក់ដូចជាមិនសល់អ្វីសោះហើយអ្នកខ្លះទៀតហាក់ដូចជាមានសន្ទុះលឿនទៅមុខទាំងអស់នេះវាសិតតែមានឬគល់នៃបញ្ហាឬគល់នៃលុយទាំងអស់គ្នាបាទហើយអ្វីដែលខ្ញុំចង់លើកមកបង្ហាញថ្ងៃនេះគឺជាអ្វីដែលមានសក្តានុពលមែនទែនជាអ្វីដែលបងប្អូនអស់ចង់ដឹងជាអ្វីដែលមនុស្សគ្រប់គ្នាតែងតែឆាតជួងខ្ញុំថាតើធ្វើម៉េចដើម្បីឲ្យបង្កើនលុយឲ្យបានលឿនជាងមុនធ្វើម៉េចឲ្យបានធ្វើដំណើរបានលឿនជាងមុនតកតនវិស័យជំនួយដូចជាជីវិតជាពិសេសតកតនវិស័យរ៉ាញ់ធុកបាទប៉ុន្តែមុននឹងចាប់ផ្ដើមទស្សនាវីដេអូដែលខ្ញុំធ្វើការចែកចម្លែកនេះសូមមកធ្វើការ Subscribe នៅ Channel របស់ខ្ញុំដូចខាងក្រោមដើម្បីទទួលបានវីដេអូថ្មីថ្មីចំណេះដឹងថ្មីថ្មីចំណុចទី1នៃលុយបាទគឺធ្វើការ Pay yourself first មានន័យថាគឺយើងធ្វើការចំណាយទៅលើខ្លួនឯងមុនគេមនុស្សជាច្រើនមានលុយក្នុងការចំណាយទៅលើអ្នកដទៃតែអត់បានលើការចំណាយលើខ្លួនឯងទេចំណាយលើខ្លួនឯងមានន័យថាមិនមានថាបន្តការរៀនសូត្រចំណាយទៅលើការរៀនសូត្រចំណាយបន្តរៀនការរៀនសូត្រចំណាយលើខ្លួនឯងចំណាយលើចំណេះចំណាយចែកចេញជា2ចំណាយបង្កើតចំណូលនិងចំណាយបង្កើតចំណេះមនុស្សជាច្រើនអត់ហ៊ានចំណាយទៅលើខ្លួនឯងតែហ៊ានចំណាយលើអ្នកដទៃអត់ហ៊ានចំណាយទៅលើសុខភាពតែហ៊ានចំណាយទៅលើការហូបចុកដែលចំណាយលុយច្រើននេះមែនទេអញ្ចឹងចំណុចទី1នេះគឺត្រូវចំណាយលើខ្លួនឯងសិនតើយើងអាចខ្វះខាតចំណេះដឹងអីទេយើងអាចមិនទាន់យល់អីទេយើងអាចមានកន្លែងណាខ្លះដែលយើងមិនទាន់ដឹងទេយើងអាចទៅបន្ថែមចំណាយអីខ្លះ invest លើខ្លួនឯងខ្លះដើម្បីខ្លួនឯងកាន់តែប្រកាយជាងមុនអញ្ចឹងចំណុចទី1ដែលត្រូវវិនិយោគគឺវិនិយោគលើខ្លួនឯងមុនគេពីព្រោះមកពីយើងមិនមានយុទ្ធសាស្ត្រគ្រប់គ្រាន់មកពីយើងមិនមាន power មកពីយើងអត្តពលគ្រប់គ្រាន់ទើបធ្វើឲ្យរ៉ាញ់ទុកយើងមានបញ្ហាពីព្រោះ quote មួយបាននិយាយថាកម្រិតនៃទ្រព្យសម្បត្តិរបស់អ្នកស្មើនឹងកម្រិតនៃការអប់រំសិក្សារបស់អ្នកពីព្រោះនៅពេលណាដែលយើងមានកម្រិតនៃការអប់រំនៃការសិក្សារបស់យើងនៃការអភិវឌ្ឍខ្លួនរបស់យើងកម្រិតណាកម្រិតនៃទ្រព្យសម្បត្តិរបស់យើងក៏មានក្នុងកម្រិតនោះដែរចំណុចទី2ចំណុចទី2នោះគឺរៀនក្នុងការវិនិយោគបាទរៀនក្នុងការវិនិយោគមុននឹងយើងចាប់ផ្ដើមចូលធ្វើការវិនិយោគសូមបងប្អូនធ្វើការរៀនធ្វើការសិក្សាអំពីការវិនិយោគនោះតើយើងអាចគ្រប់គ្រងការវិនិយោគបានកម្រិតណាតើធ្វើការវិនិយោគនោះតើយើងមានលទ្ធភាពក្នុងការគ្រប់គ្រងក្នុងការ control ក្នុងការត្រួតពិនិត្យក្នុងការដោះស្រាយបញ្ហាបានកម្រិតណាមនុស្សជាច្រើនអត់មានលទ្ធភាពអត់បានវិនិយោគក្នុងការទៅរៀនសូត្រការវិនិយោគទេប៉ុន្តែបោះលុយចូលការវិនិយោគពួកខ្លួនជួបបញ្ហារ៉ាញ់ធុកជាច្រើនវិញអ្នកខ្លះសុខចិត្តទៅខ្ចីលុយគេឬគេថាចំណេញ10 20 30 40% ចំណេញទៅខ្ចីលុយគេយកមកដាក់វិនិយោគចូលដោយខ្លួនឯងមិនមានចំណេះដឹងការវិនិយោគគ្រោះថ្នាក់ជាទីបំផុតអញ្ចឹងមុននឹងយើងឆក់ខកចូលក្នុងវិស័យការវិនិយោគធ្វើការវិនិយោគលើខ្លួនឯងសិនវិនិយោគលើការសិក្សាខ្លួនឯងមានចំណេះដឹងការវិនិយោគសិនកុំវិនិយោគដោយការព្រាវបាទអញ្ចឹងចំណុចទី2នេះគឺធ្វើការសិក្សាស្វែងយល់អំពីការវិនិយោគណាមួយដែលយើងចង់ធ្វើបើមិនបងប្អូនចង់ធ្វើការវិនិយោគទៅលើវិស័យអចលនទ្រព្យអញ្ចឹងយកខ្លួនឯងធ្វើជាដើមទុនផ្សារភ្ជាប់ខ្លួនចូលក្នុងវិស័យអចលនទ្រព្យចូលក្នុងធ្វើកិច្ចការងារនោះដើម្បីបានយល់ពីការងារទៅវិនិយោគជាសាច់ប្រាក់តាមក្រោយឬបងប្អូនចង់វិនិយោគលើវិស័យនាំចេញនាំចូលទំនិញបាទដូចខ្ញុំមកទីនេះគឺមកក្នុងប្រទេសចិននេះគឺយើងបាននាំក្រុមការងាររបស់យើងមកសិក្សាមករៀនសូត្រអំពីការវិនិយោគនាំទំនិញចេញចូលអញ្ចឹងមុនយើងឈានដល់ការនាំនេះវិនិយោគខ្លួនឯងមកមើលសិនតើឱកាសនៃការវិនិយោគនាំចេញទៅចូលនោះតម្លៃថ្លៃដើមរបៀបម៉េចនាំចេញនាំចូលម៉េចនោះជាច្រើនអត់បានយល់ខ្លួនឯងគួរវិនិយោគទៅលើខ្លួនឯងមុនព្រោះគាត់ចាំវិនិយោគភ្លាមដែលដាក់លុយចូលភ្លាមដល់អត់បានដឹងអំពីចំណេះដឹងហិរញ្ញវត្ថុនេះគឺសំខាន់មែនទែនអញ្ចឹងរៀនអំពីតើវិនិយោគយ៉ាងម៉េចទៅលើ field ដែលយើងចង់ធ្វើការវិនិយោគមានដូចជាការលេងហ្គេមបើសិនមកយើងចង់លេងហ្គេមអីមួយយើងអត់ដឹង rule យើងគ្រោះថាបំផុតតែបើសិនមកយើងស្វែងយល់អំពី rule ស្វែងយល់អំពីច្បាប់នៃហ្គេមនោះហ្គេមនៃការវិនិយោគហ្គេមនៃការនាំចេញចូលតើគេលេងច្បាប់យ៉ាងម៉េចខ្លះហ្គេមនៃការវិនិយោគទៅលើភាគហ៊ុនបានភាគហ៊ុន forex បានភាគហ៊ុនផ្សេងផ្សេងតើគេមានច្បាប់អីខ្លះគេលេងរបៀបម៉េចវិនិយោគលើអចលនទ្រព្យតើមាន rule របៀបម៉េចខ្លះអានេះគឺជារឿងមួយសំខាន់បាទតែបើយើងខ្វះខាតនៅចំណេះដឹងក្នុងការវិនិយោគនឹងហើយយើងវិនិយោគតាមការព្រាវគឺយើងនៅទទួលបានគ្រោះថ្នាក់ជាច្រើនចំណុចទី3គឺកុំមានការស្អប់លុយមនុស្សជាច្រើនគឺស្អប់លុយដល់អត់ដឹងខ្លួនឃើញអ្នកមានយើងមានអារម្មណ៍ស្អប់លុយយើងមានអារម្មណ៍អត់ចូលចិត្តឃើញគេមានមានអារម្មណ៍ណាអូ
ស្អប់លុយអត់ចូលចិត្តខ្ញុំមិនសូវចូលចិត្តលុយខ្ញុំមិនចង់បានលុយច្រើនទេពីព្រោះមនុស្សជាច្រើនតែនិយាយថាខ្ញុំមិនចង់បានលុយច្រើនលុយជាប្រភពនៃអំពើអាក្រក់មនុស្សអាចឆ្លោះគ្នាតែលុយអាចឆ្លោះគ្នាទេអញ្ចឹងក៏មានការស្អប់លុយនៅពេលអ្វីដែលយើងស្អប់វាអត់មករកយើងទេអញ្ចឹងមនុស្សនឹងការស្រឡាញ់លុយមិនមែនឬគល់អំពើអាក្រក់ទេពីព្រោះបងប្អូនឃើញថាមនុស្សឆ្លោះគ្នាតែលុយអាចឆ្លោះគ្នាទេអញ្ចឹងយើងកុំស្អប់លុយចង់មានកុំស្អប់អ្នកមានត្រូវរៀនសូត្រតាមអ្នកមានតើគេធ្វើយ៉ាងម៉េចចង់ជោគជ័យកុំស្អប់អ្នកជោគជ័យទៅរៀនសូត្រកលឹះតាមអ្នកជោគជ័យរៀនដើរតាមអ្នកជោគជ័យនុយច្រើនឃើញគេមានជាងខ្លួនបដិសេធឱកាសអូគេមានហើយគេមានណាស់ខ្ញុំជិលទៅក្បែរគេណាស់ខ្ញុំនៅឆ្ងាយពីគេគេអ្នកមានឬក៏គេមានលុយឯផ្សេងផ្សេងធ្វើឲ្យខ្លួនបាត់បង់ឱកាសអញ្ចឹងរៀនស្រឡាញ់លុយរៀនស្រឡាញ់អ្នកជោគជ័យរៀនស្រឡាញ់អ្នកដែលគាត់បានដើរមុនយើងហើយអ្នកដែលគាត់បានធ្វើមុនយើងហើយរៀនរកមើល modeling រកមើលគំរូតើអ្នកណាម្នាក់ដែលជាគំរូសម្រាប់យើងដែលយើងអាចដើរតាមអាចបន្តដំណើរដើរតាមគាត់នេះចំណុចទី4គឺរៀនធ្វើលុយ1ដុល្លារក្តី2ដុល្លារក្តីគឺធ្វើឲ្យលុយនោះបង្កើតលុយគ្រប់ពេលវេលាដែលយើងចាយលុយគឺយើងធ្វើម៉េចឲ្យលុយនោះបង្កើតលុយរៀនធ្វើឲ្យលុយយើងរៀនធ្វើការដើម្បីយើងរៀនវិនិយោគលុយ1ដុល្លារក្តីឲ្យយើងដកមកវិនិយោគគឺដាច់ខាតលុយទៅចំណេញចឹងរៀនធ្វើម៉េចដើម្បី1ដុល្លារឡើង1ដុល្លារមកកាក់1ដុល្លារ2កាក់10000ឡើង10000 1000 12000ស្ទើរធ្វើឲ្យលុយរីកចម្រើនរៀងរាល់ថ្ងៃធ្វើការគិតតើយើងធ្វើយ៉ាងម៉េចដើម្បី1ដុល្លាររបស់យើងកុំឲ្យនៅស្ងៀមកុំឲ្យទុកលុយក្នុងកុងនៅស្ងៀមដល់យើងរងចាំនៅស្ងៀមពីព្រោះកាលណាយើងអត់មាននិយោគអីទាំងអស់យើងអត់ឲ្យលុយធ្វើការដើម្បីយើងយើងនឹងធ្វើការដើម្បីលុយពីព្រោះពេលដែលយើងអត់ឲ្យលុយធ្វើសកម្មភាពយ៉ាងលំបាកដើម្បីយើងយើងនឹងធ្វើការយ៉ាងលំបាកដើម្បីលុយខ្ញុំឧទាហរណ៍ថាប្រសិនបើយើងចាប់ដើមយើងមានលុយយើងសន្សំលុយទុកនៅក្នុងកុងនៅក្នុងកុងឬក្នុងទូដែករបស់យើងវាធ្វើឲ្យលុយយើងបាត់បង់គុណភាពមិនមែនបាត់បង់សឹកពណ៌ទេបាត់បង់នោះគឺមានអ្នកបាត់បង់គុណតម្លៃបងប្អូនអាចសម័យមើលឃើញថាកាលពី10ឆ្នាំមុនយើងមានលុយ1000 2000ដុល្លារយើងទិញដីបានមួយឡូ2ឡូប៉ុន្តែបងមកឥឡូវនេះយើងមានលុយ10000ដុល្លារយើងទិញដីជាក្រុងអត់បានហ្នឹងឬក៏20000ដុល្លារយើងទិញដីបានរៀងឆ្ងាយ10000 20000ដុល្លារអញ្ចឹងមានអ្នកបើសិនមកយើងសន្សំលុយ1000 2000ពេលនោះយ៉ាប់ពី10ឆ្នាំក្រោយប្រហែលយើងអាចទិញតែបានម៉ូតូមួយគ្រឿងអូខេចំណុចទី5ចំណុច5គឺខ្ញុំចង់និយាយថាតកតនការចំណាយឲ្យតិចជាងចំណូលខ្ញុំជឿថាពាក្យនេះអ្នកណាក៏គេលឺដែរចង់មានចំណាយតិចជាងចំណូលប៉ុន្តែអារម្មណ៍នៃការធ្វើសកម្មភាពគឺអត់ទៅរួចអញ្ចឹងយើងត្រូវរៀនធ្វើម៉េចឲ្យចំណាយតិចជាងចំណូលគឺយើងរៀនអូខណាយើងរៀនមានផែនការចំណាយទុកមុននៅពេលដែលយើងមានផែនការចំណាយមកយើងនឹងចាយតាមចំណាយរបស់យើងយើងនឹងរៀបចំផែនការចំណាយមនុស្សច្រើនចង់ថាអូបើចង់មានហោច្រើនជាងចាយមានវាជាការពិតប៉ុន្តែយើងអត់អាចធ្វើបានមនុស្សយើងអាចធ្វើបានគ្រាន់តែនិយាយដល់ចុងខែដាច់ខ្យល់ចុងខែដាច់ខ្យល់ដូចថាគាត់អត់បានរៀបចំខ្ទង់ចំណាយអញ្ចឹងកន្លែងចំណុចនេះខ្ញុំចង់បញ្ជាក់ទៅឲ្យឃើញថាយើងរៀបចំខ្ទង់ចំណាយទុកមុនតើយើងមួយថ្ងៃយើងគួរចាយលុយប្រមាណមួយអាទិត្យយើងគួរចាយលុយប្រមាណអញ្ចឹងយើងមាន account រៀបចំជាតារាងទុកសម្រាប់ចំណាយឧទាហរណ៍ថាយើងចាយប្រចាំថ្ងៃអូខេខ្ញុំចាយប្រចាំថ្ងៃអស់មួយខែ100 200 300ដុល្លារអញ្ចឹងទៅអញ្ចឹងយើងមានផែនការនៃការចាយប្រចាំថ្ងៃយើងកាលណាយើងចាយអស់លើកំណត់នេះយើងត្រូវប្រកាសអសនមានថាអូយើងចាយលើខ្ទង់ហើយអញ្ចឹងយើងមានផែនការការដើរកំសាន្តបានមួយខែយើងអាចដើរកំសាន្ត100ដុល្លារ200ដុល្លារអញ្ចឹងនៅពេលដែលយើងដើរកំសាន្តយើងមានខ្ទង់នៃការដើរកំសាន្តយើងមានផែនការនៃការចូលកិច្ចការសង្គមចូលរួមកម្មវិធីសង្គមណាមួយបរិច្ចាគណាមួយគឺយើងមានផែនការមានន័យថានៅពេលដែលយើងមានផែនការគ្រប់គ្រាន់ទើបយើងអាច control ខ្លួនថាចំណូលរបស់យើងអាចនៅក្រុមចំណាយរបស់យើងបានមានផែនការនិងមានគោលដៅបាទផែនការនិងគោលដៅផែនការចំណាយចំណុចទីមុននេះខ្ញុំបាននិយាយផែនការចំណាយអញ្ចឹងខ្ញុំចង់និយាយអំពីផែនការនៃការរៀបចំផែនការទៅរកគោលដៅរបស់យើងនេះតែយើងចង់បង្កើតអាជីវកម្មរបៀបណាតែយើងចង់សល់លុយរបៀបណាយើងចង់បានលុយប្រមាណអញ្ចឹងយើងមានផែនការបាទឆ្នាំខែទី1យើងអាចនឹងសល់200ដុល្លារអញ្ចឹងយើងត្រូវយក200ដុល្លារទៅផលិតយ៉ាងម៉េចដើម្បីឲ្យគ្រប់គ្រងចេញចំនួនលុយមួយទៀតមកដាក់ខែទី2យើងបាន200ដុល្លារទៀតតែ200ដុល្លារមុនផលិតមកបាន20ដុល្លារអញ្ចឹង200ដុល្លារទៅក្រោយទៀតផលិតបាន220ខែយើងមាន220ដាក់ចូលអញ្ចឹងខែក្រោយមាន200ដុល្លារទៀត
ចឹងយើងចាប់ដើមមាន240ខែថ្មី240អញ្ចឹងបូកបញ្ចូលគ្នាមាន200 បូកចូលមានផែនការជានិច្ចមានគោលដៅច្បាស់លាស់ក្នុងការធ្វើពីព្រោះកន្លែងនេះសំខាន់មែនទែននៅពេលដែលយើងអត់មានគោលដៅក្នុងការចំណាយច្បាស់លាស់អត់មានគោលដៅក្នុងការធ្វើផែនការច្បាស់លាស់ពេលយើងសំបានច្រើនប្រចាំដល់មានលុយច្រើនយើងចាប់ដើមទៅទិញតាមអារម្មណ៍ទិញតាមអារម្មណ៍ចាស់អារម្មណ៍ផ្ទុះឡើងមកនៅឃើញអូខ្ញុំពួរអាប់ដេតឡានខ្ញុំគួរអាប់ដេតផ្ទះខ្ញុំដូរដំបូលថ្មីដូរការ៉ូដូរឲ្យជារបស់មិនសូវចាំបាច់ដែលជារបស់អត់បង្កើតចំណូលនៅពេលដែលយើងអត់មានផែនការច្បាស់លាស់យើងមានលុយយើងរត់នឹកចាយខុសគោលដៅដែលអត់បង្កើតចំណូលអ្នកគេអូខ្ញុំគួរតែបង្កើតពួរទិញឡានថ្មីមួយទៀតឬក៏ទិញឡានថែមមួយទៀតឬក៏ទិញទូរស័ព្ទដៃទំនើបឬក៏ប្រើប្រាស់ទៅលើខុសខ្ទង់ប៉ុន្តែបើសិនមានផែនការច្បាស់លាស់នៅពេលដែលយើងមានលុយយើងមានផែនការតរគោលដៅច្បាស់លាស់របស់យើងទាំងអស់គឺច្បាស់លាស់មែនទេអញ្ចឹងចំណុចទី6នេះគឺត្រូវមានផែនការកំណត់គោលដៅឲ្យបានច្បាស់លាស់ថាយើងចង់ទៅណាពីព្រោះបើសិនយើងអត់បានកំណត់គោលដៅអត់មានផែនការច្បាស់លាស់ទេអាចអ្វីដែលយើងមិនសមបានគឺថាយើងចាយទៅតាមអារម្មណ៍ចាយតាមអារម្មណ៍ខ្ញុំឃើញថាបលៃចំណុចមួយមនុស្សជាច្រើនតែងតែទិញរបស់ដែលខ្លួនមិនសូវជាត្រូវការដើម្បីអួតមនុស្សដែលខ្លួនមិនចូលចិត្តគាត់ខ្ចីលុយគេមកគាត់ទិញខ្សែកពាក់ធំធំដើម្បីអួតគេណាអញមានតែក៏មើងងាយខ្លាចគេមើងងាយអញ្ចឹងទិញរបស់ទំនើបទំនើបទិញឡានទំនើបទំនើបទិញផ្ទះធំជាងមុនតែគាត់បានដឹងថាហ្នឹងជាបំណុលអត់បានដឹងថាហ្នឹងវាជាទាញលុយក្នុងកប៉ៅយើងប៉ុន្តែដើម្បីបំពេញបំណងអួតមនុស្សដែលខ្លួនមិនចូលចិត្តដើម្បីគេឃើញអានេះដែលជាចំណុចមួយគ្រោះថ្នាក់មែនទេបាទចំណុចទាំង6នេះគឺយើងចង់ចែករំលែកអំពីរបៀបនៃការគ្រប់គ្រងលុយរបៀបនៃការ management និង rule ច្បាប់នៃលុយអរគុណបងមែនទែនសម្រាប់បងប្អូនប្រិយមិត្តដែលកំពុងតែទស្សនានៅ channel របស់ខ្ញុំបាទហើយខ្ញុំបាទសប្បាយចិត្តមែនទែនដែលបានចែករំលែកដល់បងប្អូននរនេះហើយឃើញមានការគាំទ្រយ៉ាងច្រើនហើយកុំភ្លេចចុច subscribe ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗក៏ដូចជាផ្នត់គំនិតថ្មីៗ